ស្វាគមន៍ Cambodia Flash News អន្តរជាតិក្មេងប្រុសជនជាតិមីយ៉ាន់ម៉ា២នាក់ត្រូវបានរបបយោធាមីយ៉ាន់ម៉ាកាត់ទោសឲ្យជាប់ពន្ធនាគារយ៉ាងតិច5ឆ្នាំពីបទទុកនៅគ្រឿងផ្ទុះយោងតាមសារព័ត៌មាននៅក្នុងស្រុកមីយ៉ាន់ម៉ាថ្ងៃនេះបានឲ្យដឹងថារបបយោធាលោកមីនអងឡាំងចាប់ផ្ដើមប្រតិបត្តិការដើរចាប់ប្រជាជនស្លូតត្រង់ដើម្បីសួរចម្លើយឬគល់ថាតើពួកគេបានជាប់ពាក់ព័ន្ធនឹងការគ្រប់គ្រងក្រុមយោធាបំបែកខ្លួនដែរឬទេប្រតិបត្តិការនេះត្រូវបានធ្វើឡើងដោយបានចាប់ប្រកាន់ប្រជាជននិងដាក់ទោសពួកគេយ៉ាងធ្ងន់ធ្ងរជាស្ដេចគ្រួសារម្ចាស់ហាងមួយកន្លែងស្ថិតនៅក្នុងភូមិអូបញ្ចិននៅសង្កាត់ស៊ីងឹងក្នុងតំបន់ម៉ាន់ដាឡៃត្រូវបានចាប់ប្រកាន់ថាផ្ទុកនៅគ្រឿងផ្ទុះដោយជាប់ពន្ធនាគារពី5ឆ្នាំទៅ14ឆ្នាំលើពីនេះកូនប្រុសនិងក្មេងរត់តុករបស់លោកដែលមានអាយុពី12ឆ្នាំដល់15ឆ្នាំក៏ត្រូវបានកាត់ទោសនៅក្នុងពន្ធនាគារយ៉ាងតិច5ឆ្នាំផងដែរសហរដ្ឋអាមេរិកនឹងបរិច្ចាគវ៉ាក់សាំងប្រភេទ Moderna របស់ខ្លួនជាង5លានដុល្លារជូនទៅដល់ប្រទេសបង់ក្លាដេសនិងអ៊ុយក្រែនកាលពីថ្ងៃសុក្រម្សិលមិញមន្ត្រីសេដ្ឋកិច្ចអាមេរិកបាននិយាយថាខ្លួនក្រុងនឹងបរិច្ចាគថ្នាំបង្ការជំងឺ COVID-19 ឈ្មោះថា Moderna ចំនួន2លានដុល្លារជូនដល់ប្រទេសអ៊ុយក្រែននិង3លាន5សែនដុល្លារទៀតសម្រាប់ប្រទេសបង់ក្លាដេសការផ្តល់នេះនឹងធ្វើឡើងតាមរយៈកម្មវិធីចែករំលែកវ៉ាក់សាំងអន្តរជាតិហៅថា COVAX ដែលនឹងត្រូវទៅដល់ប្រទេសទាំងពីរយ៉ាងយូរនៅថ្ងៃច័ន្ទកីឡាករវ័យចំណាស់វាយកូនបាល់ជនជាតិអ៊ុយក្រែនអាយុ97ឆ្នាំបានបង្ហាញពីអាកម្បាំងនៃការទទួលបានសុខភាពល្អនិងអាយុវែងយោងតាមការចេញផ្សាយរបស់សារព័ត៌មានអន្តរជាតិបានឲ្យដឹងពីបុរសវ័យចំណាស់អាយុ97ឆ្នាំឈ្មោះលីអូនីតស្តេនីសឡាវស្គីជាកីឡាករវាយកូនបាល់ដៃឯកជនជាតិអ៊ុយក្រែនដែលបានជាប់ក្នុងកំណត់ត្រាហ្គីនេសក្នុងនាមជាកីឡាករវ័យចំណាស់ជាងគេក្នុងពិភពលោកលោកលីអូបានបង្ហាញអាកម្បាំងនៃការទទួលបានសុខភាពល្អនិងអាយុវែងដោយផ្ដោតទៅលើការហាត់កីឡាទៀងទាត់គូផ្សំនឹងហ្សែនល្អពីកំណើតលោកបានបន្តទៀតថាក្នុងមួយសប្តាហ៍លោកបានអនុវត្តការវាយកូនបាល់3ដងនិងអវង្កំដៅសាច់ដុំជារៀងរាល់ព្រឹកលើពីនេះលោកត្រូវបានគេដឹងថាកំពុងត្រៀមហ្វឹកហាត់យ៉ាងមមាញឹកដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ Super Senior World Championship 2021ដែលក្រុងនឹងធ្វើឡើងនៅខែតុលាឆ្នាំ2021នៅឯទីក្រុង Mallorca ប្រទេសអេស្ប៉ាញប្រទេសបារាំងបានរាយការណ៍ពីចំនួនអ្នកឆ្លងជំងឺ COVID-19 កើនឡើងជាថ្មីម្ដងទៀតរហូតដល់ជាង10,000នាក់ក្នុងមួយថ្ងៃបណ្ដាញព័ត៌មាន Reuters ព្រឹកនេះបានរាយការណ៍ពីចំនួនអ្នកកើតជំងឺ COVID-19 ក្នុងប្រទេសបារាំងបានកើនឡើងជាថ្មីម្ដងទៀតក្នុងតួលេខលើសពី10,000នាក់ក្នុងមួយថ្ងៃក្រសួងសុខាភិបាលបារាំងបានឲ្យដឹងពីទិន្នន័យកាលពីម្សិលមិញដោយអ្នកឆ្លងថ្មីចំនួន 19,908 ករណីដែលជាហេតុធ្វើឲ្យករណីសរុបកើនឡើងដល់ 5,840,000 នាក់រលកជំងឺ COVID-19 បានជះឥទ្ធិពលយ៉ាងខ្លាំងនៅប្រទេសបារាំងក្នុងអំឡុងប្រមាណខែមុននេះហើយវាបានចាប់ផ្ដើមស្រកចុះមកវិញក្រោម 2,000 ករណីនៅចុងខែមិថុនាប៉ុន្តែឥឡូវវាត្រូវបានគេដឹងថាកើនឡើងយ៉ាងរហ័សរហូតដល់ 10,000 នាក់ក្នុងមួយថ្ងៃព្រមទាំងមានអ្នកស្លាប់ថ្មីចំនួន22នាក់ក្នុងអត្រាអ្នកស្លាប់សរុបចំនួន 111,451 នាក់ប្រទេសអាល្លឺម៉ង់បានរកឃើញជំងឺគ្រុនប្រសាទជ្រូកដំបងកាត់ឡើងក្នុងកសិដ្ឋានចិញ្ចឹមជ្រូកធម្មជាតិដោយបានសម្លាប់ជ្រូកអស់ជាច្រើនក្បាលក្រោយពីមានវិបត្តិទឹកជំនន់នៅឯភាគខាងលិចប្រទេសឥឡូវក្រសួងកសិកម្មសហព័ន្ធបានរាយការណ៍ពីករណីដំបងនៃជំងឺគ្រុនប្រសាទជ្រូកឆ្លងកសិដ្ឋានចិញ្ចឹមជ្រូកធម្មជាតិចំនួន2កន្លែងនៅភាគខាងកើតនៃរដ្ឋ Frenderberg ប្រទេសអាល្លឺម៉ង់យោងតាមការចុះផ្សាយពីពេលកន្លងទៅនៃរបាយការណ៍ក្នុងស្រុកពីការរកឃើញជំងឺនេះនៅក្នុងសត្វជ្រូកព្រៃចំនួន1267ក្បាលហើយប្រទេសចិនក៏បានប្រកាសបិទការនាំចូលសត្វជ្រូកពីប្រទេសអាល្លឺម៉ង់ផងដែរទោះជាយ៉ាងនេះក្តីការនាំចេញសត្វជ្រូកពីប្រទេសអាល្លឺម៉ង់ទៅកាន់អឺរ៉ុបនៅតែបន្តព្រោះការបិទគប់មិនមែននៅគ្រប់តំបន់នោះទេសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ